ជំរាបសួរបងប្អូនបើមានត្រីបែបនេះតើធ្វើម្ហូបអីឆ្ងាញ់ប្រកាសជាស្ងោរជ្រក់ឲ្យត្រូវអត់ប៉ុន្តែថ្ងៃនេះគឺខ្ញុំមកនាំមុខម្ហូបមួយធានាថាបាយអស់ពី3ចានដោយមិនដឹងខ្លួនហ្មងចាបងប្អូនមកមើលវិធីធ្វើទាំងអស់គ្នាហ្នឹងហើយបងប្អូនមុននឹងចូលទស្សនាកុំភ្លេចជួយ share វីដេអូនេះម្នាក់មួយផងចាឲ្យបងប្អូនណាមិនទាន់ unfollow page ជួយចុច follow page ម្នាក់មួយទៅនឹងទទួលបានវីដេអូថ្មីបន្តទៀតចាតំហានដំបូងគឺយើងមកធ្វើត្រីយើងឲ្យស្អាតចឹងណាចាឲ្យត្រីនេះដែរគឺខ្ញុំមិនដឹងថាឈ្មោះត្រីអីទេបងប្អូនភ្លេចសួរអ្នកលក់ហើយបងប្អូនអរគ្នាអ្នកមើលហ្នឹងបើសិនជាស្គាល់កុំភ្លេច comment នៅខាងក្រោមវីដេអូនេះផងហើយឥឡូវហ្នឹងគឺខ្ញុំបានស្ការត្រីហើយត្រីនេះគឺទម្ងន់1គីឡូជាងណាបងប្អូនចានិយាយពីថាពងពេញពោះតែម្ដងឥឡូវហ្នឹងគឺខ្ញុំបានសម្អាតវាឲ្យស្អាតដើម្បីយើងធ្វើត្រីរបស់យើងចំហុយអញ្ចឹងណាចំពោះត្រីនេះគឺស្រដៀងនឹងត្រីឆ្ពិនដែរណាបងប្អូនប៉ុន្តែវាឆ្អឹងរាងធំដែរហើយបើយើងយកស្ងោរជ្រក់យើងកន់វាឲ្យម៉ត់តិចអញ្ចឹងណាតែថ្ងៃនេះខ្ញុំយកត្រីហ្នឹងមកចំហុយជាមួយនឹងផ្លែត្រប់និយាយពីថាត្រូវគ្នាមែនតើឥឡូវហ្នឹងគឺថាវះពោះវាហើយឃើញសិតតពងតែម្ដងបងប្អូនចាពងឡើងណែនពេញពោះហ្មងណាហើយសិតតែខ្លាញ់តែម្ដងបងប្អូនអើយយកទៅខក៏បានយកទៅស្ងោរជ្រក់ក៏បានឲ្យតែស្រេចតែយើងឆ្នៃណាបងប្អូនចាធ្វើបានច្រើនមុខមែនតើបន្ទាប់ពីយើងធ្វើស្អាតលាងស្អាតហើយហ្នឹងគឺយើងមកប្រឡះវាជាកង់បែបនេះណាបងប្អូនស្រួលយើងប្រឡាក់គ្រឿងទៅវាឆាប់ចូលជាតិពេលប្រឡះវាហើយហ្នឹងមើលសាច់វាក្រហមល្អណាហ៊ានទី2យើងទៅដើរសន្សំបន្លែហើយបន្លែនេះគឺនៅមុខផ្ទះហ្នឹងមកបេះផ្លែម្ទេសមកបេះផ្លែត្រប់និយាយពីថាក្តីសុខខ្លាំងមែនតើឲ្យតែថាមានដាំដំណាំអីនៅចិត្តផ្ទះចិត្តអីអញ្ចឹងណាចាព្រឹកឡើងងើបមកឃើញផ្លែត្រប់ឃើញអីណាក៏ស្រស់ស្រាយដែរហើយនេះដែរគឺជាក្តីសុខមួយផ្នែកសម្រាប់ការរស់នៅប្រចាំថ្ងៃណាមិនថាដាំច្រើនឬក៏ដាំតិចទេវាជាចំណែកមួយនៃក្តីសុខផ្លូវចិត្តដែរចាងាកមកមើលកូនរបស់ខ្ញុំវិញគឺថាគេមកបេះត្រប់ជាមួយនឹងម៉ាក់ដែរឃើញត្រប់ធំផ្លែច្រើននិយាយពីថាស្រែកហូរពេញនឹងហ្មងវាកាន់អត់ឲ្យយើងកាន់ទេចាហើយម្ដើមនេះដែរគឺផ្លែចង់សម្រាប់ខ្លួនតែម្ដងគឺម្ដើមហ្នឹងឡើងចង់10ផ្លែហើយផ្លែមួយផ្លែគឺធំល្អហ่ะចាហើយម្ដើមនេះគឺមានមួយផ្លែទេបងប្អូនរើតែកាត់មិនតន់ទេមកតដើមកាន់ទៀតចាហើយឃើញខ្ញុំកាត់ត្រប់ច្រើនអញ្ចឹងគឺថាមុខម្ហូបរបស់យើងហ្នឹងគឺត្រូវការត្រប់យើងហ្នឹងគឺរៀងច្រើនដែរយកមកដាក់ត្រប់ត្រីរបស់យើងអញ្ចឹងណាហើយតម្រង់រើតែផ្លែណាធំទេតូចហ្នឹងទុកវាឲ្យធំទៀតបន្ទាប់ទៀតហ្នឹងគឺយើងមកដល់កាត់ស្ក្រៃហើយស្ក្រៃហ្នឹងគឺថានៅព្រៃជើងផ្ទះហ្នឹងឯងបងប្អូនហើយមានទាំងផ្កាមានទាំងព្រៃហើយភ្លៀងទឹកប៉ុន្តែភ្លៀងហើយអញ្ចឹងណាមានទឹកសន្សើមជាប់ស្លឹកឈើហ្នឹងឯងបន្ទាប់ពីកាត់រួចហ្នឹងយើងយកមកលាងទឹកនិយាយថាត្រប់នេះកាត់ចុះកាត់ឡើងបានតែ4ផ្លែទេបងប្អូនហើយឃើញធំល្អមួយហ្នឹងប្រហែលពី3ខាំហើយបន្ទាប់ពីលាងសម្អាតផ្លែត្រប់យើងរួចហ្នឹងយើងមកចាប់ផ្ដើមផ្សំគ្រឿងរបស់យើងហ្នឹងមានម្ទេសស្ក្រេចលក្ខុយសោចមានខ្ទឹមសខ្ទឹមក្រហមអីហ្នឹងឯងគ្រឿងទាំងអស់ហ្នឹងគឺអត់មិនបានទេបងប្អូនវាបន្ថែមជាមួយនឹងរសជាតិយើងឲ្យឈ្ងុយអញ្ចឹងណាហើយនេះដែរគឺខ្ញីចាខ្ញុំហាន់ប្រទេសរៀងស្ដើងហើយយើងចិញ្ច្រាំវាក៏បានដែរហើយនេះគឺជាម្ទេសផ្លោកមិនថាពណ៌ក្រហមពណ៌ខៀវទេយើងដាក់មកឲ្យវាចេញពណ៌ស្អាតអញ្ចឹងណាហើយក៏វាមានក្លិនឈ្ងុយដែរយើងហាន់ប្រទេសវាស្ដើងតូចហើយនេះគឺជាម្ដេចចង់ដំមកបានចង់ហាន់វាស្ដើងអញ្ចឹងក៏បានហើយបន្ទាប់មកហ្នឹងគឺស្ក្រៃចាគ្រឿងផ្សំគោលរបស់យើងហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនដើម្បីវាឲ្យមានក្លិនឈ្ងុយបំបត្តិក្លិនឆ្អាបឆ្អេះពីត្រីអញ្ចឹងណាចាបន្ទាប់មកទៀតហ្នឹងគឺយើងមកផ្សំគ្រឿងរបស់យើងចាយើងយកគ្រឿងរបស់យើងដាក់ខ្ទះឲ្យហើយមកហើយបន្ទាប់មកគឺយើងមកបន្ថែមគ្រឿងអំបិលប៊ីចេងស្ករចាសម្រាប់បងប្អូនអរគ្នាលាយលោកតាមហ្នឹងណាចាដាក់វាមកល្មមដែលរសជាតិដែលយើងចង់បានមកឆ្ងាញ់ណាបងប្អូនហើយมันមានអីច្រើនទេគ្រឿងផ្សំគោលយើងមានតែអំបិលប៊ីចេងស្ករហ្នឹងឯងបន្ទាប់ពីវាយគ្រឿងរួចហើយហ្នឹងគឺយើងបើចង់ដឹងរសជាតិយើងភ្លក់បន្តិចទៅណាបងប្អូនបើថាចង់ដឹងប្រៃឬសាបយើងភ្លក់ឲ្យហើយគឺវាអត់មានប៉ះពាល់អីទេយើងលាយគ្រឿងរួចអីហើយអញ្ចឹងយើងចង់ដឹងរសជាតិវាមិនចង់ដាក់ទៀតអញ្ចឹងចាយើងអាចភ្លក់នៅខាងក្រៅហ្នឹងបានចាំយើងដាក់លាយឡំមួយត្រីបងប្អូនចាឥឡូវហ្នឹងគឺយើងមកច្បល់វារួចរាល់ហើយយើងដាក់ត្រីចូលយកមកប្រឡាក់ជាមួយគ្នាជាមួយនឹងគ្រឿងហ្នឹងណាបងប្អូនចាច្បល់វាឲ្យវាចូលជាមួយនឹងសាច់ត្រីរបស់យើងហើយចំពោះគ្រឿងក្នុងពោះហ្នឹងគឺយើងដាក់ញាត់នៅក្នុងហ្នឹងណាបងប្អូនអរគ្នាចានេះគឺញាត់ស្ក្រៃញាត់ម្ទេសញាត់អីមកណាបងប្អូនចាយើងលាបវាឲ្យស្អាតឲ្យវាចូលជាតិគ្នាឲ្យវាក្លិនឈ្ងុយនៅក្នុងពោះហ្នឹងតែម្ដងអញ្ចឹងហើយគឺត្រីរបស់យើងហ្នឹងគឺអត់មានក្លិនឆ្អាបអីទេចំពោះត្រប់នេះវិញគឺថាខ្ញុំប្រើតែ3ផ្លែទេដោយសារវារៀងច្រើនដែរគឺហ្នឹងហើយឥឡូវហ្នឹងគឺខ្ញុំដាក់ត្រប់នៅពីក្រោមដើម្បីយកត្រីយើងដាក់ពីលើអញ្ចឹងស្រួលវាមិនងាយខ្លោចបានអញ្ចឹងណាចាហើយមុខម្ហូបមួយមុខនេះដែរគឺថាងាយស្រួលខ្លាំងមែនតើចាយើងក៏ចាប់ផ្ដើមដាក់លើភ្លើងទៅណាបងប្អូនហើយយើងថែមទឹកមកល្មមបានហើយដាក់ឲ្យម្លិចផ្លែត្រប់ទៅណាចាហើយមុនហ្នឹងគឺធ្វើម្ហូបហ្នឹងនៅ
នៅក្រោយផ្ទះដល់ពេលមេឃភ្លៀងមកក៏យកម្ហូបនឹងយកមកដាក់មុខផ្ទះវិញត្រីនេះចំហុយ20នាទីទៅ30ឲ្យវាដាច់ទឹកដាច់អីអញ្ចឹងណាហើយនេះបាន10នាទីគឺខ្ញុំបើកមើលបងប្អូនអរគ្នាឃើញថាត្រីរបស់យើងហ្នឹងក៏ចិត្តឆ្អិនហើយក៏ត្រប់របស់យើងហ្នឹងក៏រលួយដែរខ្លះអញ្ចឹងណាហើយនេះគឺឆ្អិនហើយបងប្អូនអរគ្នាគឺថាត្រប់របស់យើងក៏បានរលួយល្អចំពោះសាច់ត្រីវិញគឺនៅល្អទាំងអស់តែម្ដងឥឡូវនេះគឺឆ្អិនរួចរាល់ហើយបងប្អូនយើងបន្ថែមជាមួយនឹងជីវ៉ាន់ស៊ុយយើងមកគឺក្លិនឈ្ងុយភីពេញនឹងតែម្ដងឥឡូវហ្នឹងគឺដល់វគ្គយើងមកភ្លក់ម្ហូបរបស់យើងហើយណាបងប្អូនចាហើយมื้អនេះគឺកាយបន្លែចេញគឺបេះយកសាច់ត្រីហើយសាច់ត្រីរបស់យើងហ្នឹងគឺខ្លាក្លិនឈ្ងុយខ្លាំងមែនទែនបើនិយាយពីចំពោះសាច់ត្រប់វិញគឺផ្អែមឆ្ងាញ់តែម្ដងបងប្អូនម្ហូបបែបនេះដាក់លើភ្លើងក្តៅអញ្ចឹងគឺរត់តែឆ្ងាញ់ទៀតហើយមើលពងត្រីបងប្អូនអរគ្នាអើយគ្រាន់តែឃើញហ្នឹងចង់ហូបម្ដងទៀតហ្នឹងហើយបងប្អូនអរគ្នាបើមានត្រីបែបហ្នឹងអីណាធ្វើអញ្ចឹងហូបគឺថាឆ្ងាញ់លេខ1តែម្ដងហូបដាក់លើភ្លើងក្តៅអញ្ចឹងនិយាយពីថារសជាតិมันអាចបរិយាយបានណាហើយប្រភេទត្រីហ្នឹងដែរគឺឆ្អឹងរបស់វាហ្នឹងគឺវារាងធំជាងត្រីឆ្ពិនបន្តិចពេលយើងហូបហ្នឹងយើងបេះឆ្អឹងចេញគឺជាការស្រេចហើយបងប្អូនចាចំពោះធ្វើម្ហូបត្រីចំហុយថ្ងៃនេះដែរគឺថាមានតែប៉ុណ្្នឹងទេបើបងប្អូនស្រឡាញ់ចូលចិត្តកុំភ្លេច share វីដេអូនេះម្នាក់មួយផងទុកគ្រាន់ធ្វើឲ្យគ្រួសារញ៉ាំនៅផ្ទះចាឥឡូវនេះអរគុណច្រើនចាំជួបគ្នាក្នុងវីដេអូក្រោយបាយបាយ